រដ្ឋាភិបាលការវាយលុកចងព្រំដែនរបស់កងទ័ពអ៊ុយក្រែនដែលគេបានមើលឃើញថាមានកម្លាំងទ័ពជើងគោករបស់អ៊ុយក្រែនប្រមាណជាក្នុងរង្វង់1000នាក់បានចាប់ផ្ដើមនៅប្រតិបត្តិការវាយឆ្លងព្រំដែនចូលទៅក្នុងតំបន់ Kerch ខាងលិចរុស្ស៊ីតាំងពីថ្ងៃទី6ខែសីហាឆ្នាំ2024ត្រូវនឹងថ្ងៃអង្គារសប្ដាហ៍មុនតាមវេលានៅឯប្រទេសកម្ពុជាការវាយប្រហារនេះត្រូវបានគេមើលឃើញថាជាចំណុចគួរឲ្យចាប់អារម្មណ៍ឬអាចហៅថាជាដំណាក់កាលថ្មីមួយទៀតនៃសង្គ្រាមដែលបានអូសបន្លាយនៅក្នុងទឹកដីអ៊ុយក្រែនចាប់តាំងពីខែកុម្ភៈឆ្នាំ2022កាន់តែពុះស្ដារនិយាយមានការជួបរំខានដោយលោកឈិនសារិមបាទលោកសារិមឥឡូវនេះចង់ឲ្យលោកជួយសរុបអំពីស្ថានភាពជារួមនៃសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនបន្តិចស្របពេលបច្ចុប្បន្ននេះបានអ្នកតាមដានគឺបានផ្ដោតការចាប់អារម្មណ៍ច្រើនទៅលើស្ថានភាពនៅមជ្ឈមបូព៌ាស្របពេលដែលសង្គ្រាមនៅចុងខាងកើតនៅតំបន់អឺរ៉ុបនេះនៅមិនទាន់បញ្ចប់នៅឡើយលោកនេះជាសរុបជូនទេសនិកជនថាតើសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនមានការវិវត្តយ៉ាងណាខ្លះហើយដំណាក់កាលចុងក្រោយយ៉ាងណាដែរនៅពេលដែលអ៊ុយក្រែនបាយជួបនៃរុស្ស៊ីបែបនេះបាទបាទចំពោះសង្គ្រាមរវាងប្រទេសរុស្ស៊ីនិងអ៊ុយក្រែននៅលើទឹកដីអ៊ុយក្រែននៅពេលបច្ចុប្បន្ននេះវាคล้ายទៅជាសង្គ្រាមឆ្លប់និងសង្គ្រាមលើអាកាសពីព្រោះការវាយប្រហារគ្នាដោយទ័ពថ្មើរជើងទល់មុខគ្នានៅសមរភូមិជួរមុខរវាងកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីនិងកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែននោះហាក់មិនសូវក្តៅក្រហាយខ្លាំងពេកដូចជាឆ្នាំទី1នៃសង្គ្រាមក្នុងចំណោមសង្គ្រាមដែលអូសបន្លាយអរិយពេលជាង2ឆ្នាំនោះគឺការវាយប្រហារជួរមុខផ្ទាល់គ្នាមិនសូវមានទេដោយឡែកនៅពេលបច្ចុប្បន្ននេះការវាយប្រហារដោយឈ្មោះគេហៅសង្គ្រាមឆ្លប់គឺខាងភាគទីអ៊ុយក្រែនតែងតែវាយប្រហារជាញឹកញាប់ទៅលើមូលដ្ឋានទ័ពរបស់ប្រទេសរុស្ស៊ីក៏ទៅក៏ដូចជាទៅលើកងទ័ពជួរមុខរបស់ប្រទេសរុស្ស៊ីដែលកំពុងតែគ្រប់គ្រងនៅតំបន់ភាគខាងកើតនិងភាគខាងត្បូងនៅលើទឹកដីអ៊ុយក្រែននឹងត្រូវបានរុស្ស៊ីដាក់បញ្ចូលជាទឹកដីឧបសម្ព័ន្ធរបស់ខ្លួនរួចជាសាច់ទៅហើយប៉ុន្តែវារឿងផ្លែកការពីសប្តាហ៍មុនកាលពីថ្ងៃអង្គារសប្តាហ៍មុននេះកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនបែរជាវាយប្រហារទៅលើគោលដៅថ្មីសមរភូមិថ្មីមួយទៀតដែលជាទឹកដីរបស់ប្រទេសរុស្ស៊ីមិនមែនវាយប្រហារទៅលើទឹកដីអ៊ុយក្រែនដោយដែលខាងភាគីអ៊ុយក្រែនធ្លាប់ធ្វើជាមួយនឹងកងទ័ពរុស្ស៊ីនោះទេពីព្រោះសង្គ្រាមរយៈពេលជាង2ឆ្នាំនេះវាប្រហារគ្នាតែនៅលើទឹកដីអ៊ុយក្រែនទេនៅលើទឹកដីអ៊ុយក្រែនដែលរុស្ស៊ីបានច្រិតយកនិងដាក់បញ្ចូលជាទឹកដីរបស់ខ្លួនអ៊ុយក្រែនវាប្រហារនៅលើទឹកដីអ៊ុយក្រែនប៉ុន្តែការពីថ្ងៃអង្គាររហូតដល់ថ្ងៃអាទិត្យម្សិលមិញនេះកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនបានអះអាងពីជ័យជំនះដោយសារតែខ្លួនបានវាយប្រហារទៅលើតំបន់កឹសតំបន់កឹសនេះជាទឹកដីរបស់ប្រទេសរុស្ស៊ីតែម្ដងហើយនៅតាមព្រំដែនរវាងរុស្ស៊ីនិងអ៊ុយក្រែនពីព្រំបន្ទាត់ព្រំដែនរបស់ប្រទេសរុស្ស៊ីនិងអ៊ុយក្រែននឹងមានប្រវែងរហូតដល់ទៅ2295គីឡូម៉ែត្រនោះបាទជាង2290គីឡូម៉ែត្រជិត2300គីឡូម៉ែត្រជាបណ្ដោយព្រំដែននៃប្រទេសទាំងពីរនោះវែងមែនទែនអញ្ចឹងហើយការវាយប្រហាររបស់កងកម្លាំងយោធាអ៊ុយក្រែនចូលទៅដីរុស្ស៊ីនេះគឺវាប្រហារឆ្លងបន្ទាត់ចូលទៅក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីតែម្ដងគឺនៅតំបន់កឹសដែលធ្វើឲ្យអភិបាលតំបន់នេះដាក់តំបន់ជាក្នុងគ្រាអាសន្នក្នុងអំឡុងពេលដែលនៅពេលបច្ចុប្បន្ននេះកងទ័ពរុស្ស៊ីមិនទាន់បានបណ្ដេញកងទ័ពអ៊ុយក្រែនចេញពីតំបន់កឹសនៅឡើយទេដោយខាងអ៊ុយក្រែននៅតែគ្រប់គ្រងនៅឡើយតាមការអះអាងរបស់មេបញ្ជាការកងទ័ពអ៊ុយក្រែននៅភាគអេសានអ៊ុយក្រែនបានបញ្ជាក់ថាការវាយប្រហារតែចូលក្នុងទឹកដីរុស្ស៊ីនេះ
មិនមែនមានន័យថាអ៊ុយក្រែនវាយប្រហារច្រាប់យកទឹកដីរុស្ស៊ីវិញទេគឺអ៊ុយក្រែនគ្មានចេតនាវាយប្រហារឲ្យគ្រប់គ្រងយកទឹកដីរុស្ស៊ីជាពិសេសតំបន់កើសនេះប៉ុន្តែគោលដៅសំខាន់គោលបំណងសំខាន់ដែលនាំមកកងទ័ពអ៊ុយក្រែនវាយប្រហារចូលទៅក្នុងទឹកដីរុស្ស៊ីតាមតំបន់ព្រំដែននេះគ្រាន់តែបញ្ជាក់ឲ្យឃើញថាឲ្យរុស្ស៊ីដឹងអំពីផលវិបាកពេលដែលកងទ័ពរបស់ប្រទេសអ៊ុយក្រែនវាយប្រហារចូលទៅក្នុងទឹកដីរុស្ស៊ីមានផលប៉ះពាល់អ្វីខ្លះវាមានផលប៉ះពាល់ដល់ការរស់នៅរបស់ប្រជាពលរដ្ឋវាអសន្តិសុខសក់នៅក្នុងតំបន់ហើយប្រជាពលរដ្ឋរស់នៅក្នុងភាពភ័យខ្លាចដោយដែលរុស្ស៊ីបានធ្វើទៅលើអ៊ុយក្រែនចាប់តាំងពីខែកុម្ភៈឆ្នាំ2022កន្លងមកចំណែកខាងភាគីរុស្ស៊ីវាក៏អះអាងដែរថាអ៊ុយក្រែនធ្វើនេះហួសហេតុពេកភាគីអ៊ុយក្រែនបានជាឈ្មោះវាយពីក្រោយដែលរុស្ស៊ីនឹងមិនបានដឹងការវាយប្រហារការវាយប្រហារដោយឈ្មោះបែបវាយប្រហារមិនផ្ទាល់មុខនេះវាជាការបង្ខំនៅភាពកំសោយឬការកំសាពីកងទ័ពអ៊ុយក្រែនដែលលោកវាយប្រហារទៅលើទីតាំងរបស់ប្រជាពលរដ្ឋស្រុកត្រង់រួននៅដែលមិនមែនការវាយប្រហារដោយកងកម្លាំងយោធានិងយោធាវាជារឿងកំសាដូច្នេះសរុបមកវិញចំពោះសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែននៅពេលបច្ចុប្បន្ននេះវាឈានចូលដល់សង្គ្រាមឆ្លបការវាយប្រហារតែបន្តិចទៅបន្តិចហើយនឹងការវាយប្រហារសងសឹកគ្នាដោយមីស៊ីលដោយគ្រាប់រ៉ុកែតដោយកំភ្លើងធំឬដោយយានដ្រូនពេលលើអាកាសតែប៉ុណ្ណោះបាទអ្វីទៅអាចជាមូលហេតុសំខាន់ជាងនេះទៀតបាទនៅពីក្រោយការវាយប្រហាររបស់កងទ័ពអ៊ុយក្រែនចូលទៅក្នុងទីក្រុងខឺស្ទឹកដីរបស់ប្រទេសរុស្ស៊ីនៅពេលនេះលោកស្រីមយើងចាំបានថាចាប់តាំងពីរុស្ស៊ីចាប់ផ្ដើមប្រតិបត្តិការយោធានៅព្រឹកព្រហៀមថ្ងៃ24ខែកុម្ភៈឆ្នាំ2022រហូតមកដល់ពេលនេះគឺរុស្ស៊ីកំពុងគ្រប់គ្រងអំវាយបានដីអ៊ុយក្រែន4តំបន់ធំៗទី1គឺDonetsk ទី2គឺ Luhansk បាននៅភាគខាងកើតនៃប្រទេសអ៊ុយក្រែនទី3គឺ Zaporizhia នៅភាគអាគ្នេយ៍ឬភាគខាងត្បូងបាទប្រឆាំងនឹងបាទរបស់ទឹកដីអ៊ុយក្រែនហើយមួយវិញទៀតគឺទីក្រុង Kherson នៅភាគខាងត្បូង4តំបន់នេះត្រូវបានរុស្ស៊ីដាក់បញ្ចូលជាទឹកដីរបស់ខ្លួនឬហៅថាជាការដាក់ចូលជាឧបសម្ព័ន្ធរបស់រុស្ស៊ីទៅហើយឥឡូវនេះអ៊ុយក្រែនចាប់ផ្ដើមវាយចូលដីរុស្ស៊ីវិញតាមការពិតអាចមានមូលហេតុអ្វីក្រៅតែពីការចង់ដាក់សម្ពាធនិងចង់ប្រឈមរុស្ស៊ីនោះបាទមកចំពោះមូលហេតុខាងអ៊ុយក្រែនវិញបើតាមការអះអាងរបស់លោកវូឡូឌីមៀសេលែនស្គីគឺចង់បំបាក់មុខរុស្ស៊ីនៅលើឆាកអន្តរជាតិដោយសារតែលោកវូឡូឌីមៀសេលែនស្គីបានបញ្ជាក់ថាកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីមិនត្រឹមតែវាយប្រហារឈ្លានពានចូលទៅក្នុងទឹកដីរបស់ប្រទេសអ៊ុយក្រែននោះទេរុស្ស៊ីក៏តែងតែវាយប្រហារតាមអាកាសទៅលើគោលដៅស៊ីវិលផ្សេងៗមានហេដ្ឋារចនាសម្ព័ន្ធរបស់កាត់ផ្ដាច់ភ្លើងកាត់តែទឹកស្អាតជាដើមនៅទូទាំងប្រទេសអ៊ុយក្រែនមិនតែប៉ុណ្ណោះទេរុស្ស៊ីក៏វាយប្រហារដំដំយកទឹកដីប្រទេសអ៊ុយក្រែនដែលត្រូវបានទទួលស្គាល់ជាលក្ខណៈអន្តរជាតិកាលពីឆ្នាំចាប់តាំងពីឆ្នាំ1991មកអញ្ចឹងជាចេតនាពិតប្រាកដរបស់ភាគីអ៊ុយក្រែនដែលវាយប្រហារចូលទៅក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីនេះគឺចង់ឲ្យរុស្ស៊ីនឹងអាម៉ាស់នៅលើឆាកអន្តរជាតិថាកងកម្លាំងយោធាមិនមែនខ្លាំងតែរុស្ស៊ីទេសូម្បីតែភាគីអ៊ុយក្រែនដែលបើប្រៀបធៀបជាមួយនឹងរុស្ស៊ីនឹងវាមានសមត្ថភាពទៀតមែនតើប៉ុន្តែការវាយប្រហារក៏នៅតែអាចវាយប្រហារចូលទៅដល់ទឹកដីរុស្ស៊ីបានដែរចំណុចមួយទៀតគឺខាងបើតាមអាមេបញ្ជាការគាំទ្រអ៊ុយក្រែននៅសមរភូមិជួរមុខបានបញ្ជាក់ថារុស្ស៊ីហាក់មើលស្រាលខ្លាំងទៅលើខាងកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនហើយម្យ៉ាងទៀតរុស្ស៊ីនឹងប្រឹងប្រែងការពារតែតំបន់ដែលខ្លួនបានកាត់យកពីប្រទេសអ៊ុយក្រែនទៅទាំងតំបន់ភាគខាងកើតនិងភាគខាងត្បូង
ពង្រឹងសមត្ថភាពយោធាតែនៅក្នុងតំបន់ដែលខ្លួនបានកាត់ច្រឹបយកទឹកដីពីអ៊ុយក្រែនទៅគ្រប់គ្រងប៉ុន្តែខាងភាគីរុស្ស៊ីហាក់ប្រងើយកន្តើយឬធ្វេសប្រហែសក្នុងការការពារតំបន់ព្រំដែនរបស់ខ្លួនដែលមានជាប់ជាមួយនឹងប្រទេសអ៊ុយក្រែនដល់ទៅជាង 2,000 គីឡូម៉ែត្រឯណោះពីព្រោះក្នុងចំណោមព្រំដែនព្រំដែនជាង 2,200 គីឡូម៉ែត្រហ្នឹងគឺសមរភូមិជួរមុខមានដល់តែជាង900គីឡូឯណោះបើកាត់ពីភាគខាងត្បូងនៃប្រទេសអ៊ុយក្រែនរហូតដល់ភាគខាងកើតនៃប្រទេសអ៊ុយក្រែនវាជិត 1,000 គីឡូអញ្ចឹងនៅសល់ជាង 1,000 គីឡូម៉ែត្រទៀតគឺជាតំបន់ព្រំដែនជាប់រវាងប្រទេសអ៊ុយក្រែននិងរុស្ស៊ីប៉ុន្តែរុស្ស៊ីហាក់មិនបានពង្រឹងប្រព័ន្ធការពារនៅក្នុងតំបន់ព្រំដែនផ្សេងពីតំបន់ព្រំដែនទឹកដីអ៊ុយក្រែនដែលខ្លួនកាប់យកទៅនោះទេយ៉ាងហើយជាចេតនាគឺចង់ឲ្យរុស្ស៊ីនឹងព្រួលរសជាតិរបស់ខ្លួនបើតាមការអះអាងរបស់មេនាយកកងទ័ពអ៊ុយក្រែននឹងថាចង់ឲ្យរុស្ស៊ីនឹងព្រួលរសជាតិថាតើគេវាយប្រហារចូលទៅក្នុងទឹកដីរបស់ខ្លួននោះវាមានផលវិបាកយ៉ាងណាខ្លះចំពោះប្រជាពលរដ្ឋស្លូត្រង់ដែលរស់នៅក្នុងតំបន់ដែលគ្រប់គ្រងដោយកងទ័ពបរទេសដែលរហូតមកដល់ពេលនេះកងទ័ពអ៊ុយក្រែនមិនទាន់ចេញពីតំបន់នោះនៅឡើយទេទោះបីជាភាគីអ៊ុយក្រែនថាការវាយប្រហារនេះគ្មានចេតនាគ្រប់គ្រងទឹកដីរុស្ស៊ីដោយដែលរុស្ស៊ីបានធ្វើនោះក៏ដោយបាទបាទយើងបន្តតាមដានបន្តទៀតអំពីស្ថានភាពសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែននេះពិសេសដំណាក់កាលចុងក្រោយដែលយើងបានមើលឃើញថាអ៊ុយក្រែនបានវាយលុកចូលទឹកដីរុស្ស៊ីវិញលោកស្រីមានព្រោះថាព័ត៌មានដែលទទួលបានមិនត្រឹមតែកម្លាំងពលប្រមាណ 1,000 នាក់ទេគឺទៅនេះអមដោយរថក្រោះរថពោះរថពីដៃហើយជាដ្រូនរាប់ពាន់គ្រឿងបាទចូលទៅក្របពីលើតំបន់នោះតែម្ដងតើតើស្ថានភាពនៅទៅជាយ៉ាងណារុស្ស៊ីដែលតែងតែអះអាងថាឆាប់នុយក្លេអ៊ែរគ្រប់ប្រទេសរបស់ខ្លួនរួចទៅហើយនោះតើនៅពេលនេះនឹងឆ្លើយតបយ៉ាងណាដែរតើសម្ព័ន្ធមិត្តលោកខាងលិចរបស់អ៊ុយក្រែននឹងជួយអ៊ុយក្រែនយ៉ាងណាខ្លះទៀតយើងនៅបន្តតាមដានជំរាបលាបាទចង់ព្រឹក